វិញប្រសិនបើករណីមានការឈ្លានពានមកលើកម្ពុជាអញ្ចឹងកម្ពុជាក៏ធ្វើនៅវិធានការរដ្ឋបាលនៅក្នុងការដូចជាបណ្ដាមេដឹកនាំគណៈបកនយោបាយចាប្រហែលជា20គណៈបកនៅបញ្ហាទាំងអស់នេះដោយមានការចរចាគ្នាហើយខ្ញុំក៏រំភើបចិត្តដែរនៅក្នុងម៉ោងនេះមកដល់ពេលនេះត្រឹមតែទើបម៉ោងប៉ុណ្ណេះទេគឺពលរដ្ឋខ្មែររាប់ម៉ឺននាក់ដែលបានមកជួបជុំគ្នានៅក្នុងបាទថ្ងៃនេះហើយថ្ងៃនេះក៏ជាវិធីចម្រើនវិជនបាទរបស់សម្ដេចមានទៅលើប្រទេសណាមួយទេគឺចង់បានតែអ្វីដែលជាសុខសន្តិភាពទូតសិទ្ធិជនសូមទៅទស្សនានៅទស្សនវិជ្ជានៅមុខសាមហោស្រពកោះពេជ្រដែលមានការចូលរួមយ៉ាងច្រើនហើយវត្តមានរាប់ម៉ឺនអ្នករបស់បងប្អូនទាំងអស់គ្នានៅទីនេះប្រកបដោយស្នាមញញឹមនិងភាពស្វាហាប់ដែលទាំងអស់នេះគឺត្រជាតិស្រឡាញ់ជាតិជូនដល់មាតុភូមិរបស់យើងបទចម្រៀងមួយបទដែលមានចំណងជើងថាកម្ពុជាបាទមាតុភូមិសំទោសបាទកម្ពុជាជាទីស្នេហានិងជ្រាបជូនដោយតារាចម្រៀងរបស់យើងនៅក្នុងថ្ងៃនេះសម្រាប់តាមលទ្ធភាពដែលអាចធ្វើទៅបានចាឲ្យសូមស្រ័យទាំងអស់គ្នាអរគុណសន្តិភាពជយោព្រះរាជាណាចក្រកម្ពុជាសូ